Sorry, no offense. No offense. No offense no offense ឃ្លាមួយនេះមានន័យថាខ្ញុំអត់ចង់និយាយប៉ះពាល់ដល់អារម្មណ៍អ្នកទេឬខ្ញុំគ្មានចេតនានិយាយអ្វីដែលធ្វើឲ្យអ្នកខឹងឬមិនសប្បាយចិត្តនោះទេយើងប្រើឃ្លាមួយនេះនៅពេលដែលយើងនិយាយអ្វីមួយជាធម្មតារឿងមិនល្អដែលតាក់ទងនឹងនរណាម្នាក់ដើម្បីប្រាប់គេថាកុំយកអ្វីដែលយើងបំរុងនិយាយដាក់ខ្លួនឬជារឿងមិនល្អឬជារឿងទីទានឧទាហរណ៍ No offense but you would look really handsome if you had shorter hair No offense but you would look really handsome if you had shorter hair មានន័យថាខ្ញុំអត់ចង់និយាយប៉ះពាល់ចិត្តអ្នកទេប៉ុន្តែអ្នកនឹងមើលទៅសង្ហាខ្លាំងមកបើសិនជាអ្នកឯងមានសក់ខ្លីជាងហ្នឹង No offense. No offense. Yes, offense. No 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 offense.